នេះតនេដៃហៅប្រុសចរណៃមកភ្លក់អាចាស់ហើយសាកអារសជាតិថ្មីសាច់គោ1គីឡូយកអាជាប់ខ្លាញ់មកបើអាំងនៅក្នុងចក្រានធ្យូងហត់តែឆ្ងាញ់ជាងនឹងទៀតអានេះគ្រឿងក្រៅខ្ញុំថ្ងៃហ្នឹងខ្ញុំធ្វើពីរមុខដោយសារខ្ញុំឃើញគេផុសនៅក្នុង Facebook អូសទៅជួបចៃដន្យឃើញតំណងក៏សាកធ្វើតាមហើយឆ្អើបកគីក្រៀមយើងបុកឲ្យម៉ត់ខៃហ្មងណាហើយសណ្ដែកដាក់ចូលទៅបុកដូចគ្នា សណ្ដែកគួរហើយនេះសណ្ដែកដីបុកហើយម្ទេសហឹរតិចហឹរច្រើនដាក់ទៅតាមចំណងចំណូលចិត្តបុកម៉ត់ហើយខ្ញុំដាក់ក្រូចឆ្មាស្ករសប៊ីចេងម្សៅស៊ុបកូរច្បល់ចូលគ្នាឲ្យម៉ត់យើងដាក់ជីហើយភ្លក់យករសជាតិដែលយើងចង់បានណានេះរូបមន្តថ្មីរបស់ខ្ញុំខ្ទឹមសម្ទេស7ខ្ចីលាងត្រាំទឹកដោះឲ្យស្អាតបែបហ្នឹងមកស្ករសមួយស្លាបព្រាកាហ្វេ ខ្នុរមួយស្លាបព្រាកាហ្វេប៊ីចេងមួយស្លាបព្រាកាហ្វេកិលចូលគ្នាឲ្យម៉ត់គ្រឿងប៉ុណ្ប៉ុណ្ណឹងដូចខ្ញុំមកគឺថារសជាតិជូរផ្អែមប្រៃល្មមហ្មងហើយដួសវាយកមកដាក់លើម្អមបែបនេះអ្នកណាគេដែរហូបអត់ខ្ញុំអត់ដែរខ្ញុំឃើញបងស្រីគាត់ផុសនៅក្នុង Facebook ខ្ញុំមើលថាតំណងណាអញ្ចឹងខ្ញុំសាកធ្វើឲ្យស្នេហ៍ខ្ញុំសាកម្ដងហើយហៅមកភ្លក់មើលគាត់មានអីគាត់លន់មាត់ថាដូចតលឺហ្នឹងហើយបើមុខមហូបណយផលចឹងអត់មិនបាន Ganzberg អញចូលជាតិគ្នាហ្មងណាលើសពីស្រាបៀរធម្មតាមើលប្តីផឹកតំណងពេកទៅយកកៅក្នុងទូកកយកមកចាក់ដែរមើលតែខ្ញុំផឹកអា Snow មួយនេះស្រាលេបងប្អូន3.9យើងស្អីស្អីអីហ្នឹងញ៉ាំត្រូវអីកាលីបជាងគេ Ganzberg Snow like that.